ជាសូនបាល់ម៉ាដាហ្វាថ្ងៃវិជ្ជាគ្នាជាមួយនឹងភេទទី13ដែលជាភេទបន្តនៃរស់របស់យើងចរាភេទទី13គឺតទៅភេទទី12ហើយអ្នកគេប្រហែលឆ្លងហើយនឹងជាភេទទី13តទៅភេទទី13បើរយភេទទី13តទៅភេទទី2ចាំតទៅភេទទី10To inspire, idol, I confident.ដែលយើងហៅការពីចុងភេទទី12មានរឺបៃកាឡើងខ្លះចំពោះជីយ៉ងដែលនៅពេលដែលជីយ៉ងរកកិច្ចពីសួរហោបន្តផងនោះទេគឺមានគេស្ទាក់មុខជីយ៉ងគឺចាប់យកទៅធ្វើបាបភ្លាមៗនៅនឹងកន្លែងកើតហេតុដែលអ្នកបូលីជីយ៉ងក៏ពោលសួរហើយតែនេះគឺពិតជាឯមានដែរទេគួរអស់សំណើចខ្លាំងមែនទែនស្រីស្អាតប្រចាំសាលាណាទេដែលពួកគេក៏ពោលជូនមេអាប់ពីជីយ៉ងនៅពេលនោះសួរហោក៏បានមកជួយតន់ជីយ៉ងក៏បានរត់ចោលចេញនៅពេលនោះទៅសួរហោក៏បានទៅតាមផងដែរជីយ៉ងរត់បកគ្នាជាមួយនឹងសូជូននិងសូជូនគេមិនតន់ដឹងអ្វីនោះទេសួរហោក៏បានមកដល់សួរទៅកាសូជូនតែអ្នកទៅជីយ៉ងស៊ូហោក៏បានចេញទៅបាត់ចំណែកស៊ូជូនគេនៅតែមិនយល់ដែរតែពួកគេទៅពីអ្នកឆ្លោះគ្នាមែនឬទេពេលនៅភាសាជើងក៏បានមកដល់ទៅនៅពេលនេះស៊ូជូនបានដឹងម្នាក់ទេឯជីយ៉ងឡើងក្រុមមកទៅហើយស៊ូហោទៅតែម្ដងនោះទេចែកពួកគេទៅពីនេះបានជួបគ្នានោះទេខ្វៀងគ្នាពីពេលនឹងតទៅស៊ូហោខំមកកាន់ជីយ៉ងទៅជីយ៉ងមិនលើកឡើយចំណែកបងប្អូនរបស់ជីយ៉ងវិញនៅពេលនេះក៏ប៉ុន្តែដាដាក៏បានលើកគេនិយាយដើមមកស្រីរបស់ខ្លួនឃើញគេជាតួអង្គក៏ផ្លាញ់ក៏ផ្លាញ់ពេកមែនតែគេមិនជាតារាក៏ផ្លាញ់ឡើយគេបានទៅវិញតែនិយាយដើមមកស្រីរបស់គេតែម្ដងទៅនៅពេលនេះក៏ពុទ្ធមកកោចអំពើអង្សាអូនសីរបស់សូជូនក៏បានមកខលប្រតិកម្មគេថាការប៉ះប្រាំអំពើអង្សាមិនជាដំណោះស្រាយនោះទេដោយបងសីរបស់សូជូនក៏បានមើលថែគេអញ្ចឹងអ្នកគ្នាប្រហែលជាគេមានសង្ឃឹមហើយនៅពេលដែលចូលរៀនហើយលោកគ្រូហាន់ក៏បានចូលមកដល់ក៏បន្តមិនឃើញវត្តមានរបស់ជីយ៉ងឡាយដែលគាត់បានជាគេថាជីយ៉ងមិនហ៊ានមករៀនអង្សាដឹងថាគាត់គឺជាសង្ស័យបងសីរបស់ខ្លួនចំណែកសូជូនក៏បានមកសាលារៀនមួយកន្លែងក្នុងពិភពលោកគឺម្ដងអ្នកដែលបូលីជីយ៉ងតែម្ដងនៅសត្វតកេគេថាស៊ីមីជាអ្នកផរូរបស់ជីយ៉ងកាលពីមុននៅក្នុងសូសលមេឌៀក៏តែបងសីស៊ីមីបានជាសោយទៅវិញប្រហែលជាគាត់មិនជាអ្នកផរនោះទេអ្នកនេះតែអ្នកនេះគេថាគឺជានរណាគេដែរចំណែកស៊ូហៅវិញក៏ពន់នៅមករកនៅកន្លែងលុសិភៅទៅរកដល់ផ្ទះទៀតផងក៏នៅតែមិនឃើញជីយ៉ងដែលស៊ូហៅគេតោះហៀងប្រតិកម្មមកជីយ៉ងឲ្យដឹងរឿងរ៉ាវគ្រប់យ៉ាងនោះទេគេបានប្រចាប់បញ្ញាចាចេញទៅម៉ែរបស់ជីយ៉ងក៏ឆ្ងល់ផងដែរទៅចូលក្នុងបន្ទប់របស់ជីយ៉ងមើលនៅពេលនោះក៏បានឃើញថាជីយ៉ងក៏ពន់នៅចូលឈ្មោះរៀនខាងម៉ៃអាប់ដែលនេះមិនជាការងារដែលគាត់ចង់ឲ្យជីយ៉ងរៀនឡើយឯស៊ូអាវិញនៅពេលនេះក៏ពន់ទៅអស់សង្ឃឹមក្នុងជីវិតមិត្តភ័ក្តិរបស់ខ្លួនមកជាបោកខ្លួនបែបនេះពេលនោះសូជូនក៏បានមកដល់របងសៃសូជេនចេញនៅខាងក្រៅជាមួយខ្ញុំមានរឿងចង់និយាយជាមួយនាងតែបងសៃសូជេនព្រមចេញនៅទេនាងគ្នាទើបសូជូនក៏បានទាញដៃគាត់តែម្ដងក៏ពើទៅគេຕົកមកឲ្យបងសៃសូជេននៅទេក៏ពើទៅគេបាននៅតែហៅអ្នកដែលផលរុកជាយងកាលពីមុននៅក្នុងសូសលមេឌៀគឺជាបងសៃសូជេនគេពើបាត់តែកាន់បងសៃសូជេនលុបវីដេអូនៅរូថតចោលតែបងសៃសូជេនប្រកែកមិនព្រមឡើយសូជូនក៏គេមិនអាចមិនខំបានផងដែរគេបាត់តែកាន់បងសៃសូជេនថានាងគេថានាងក៏ពន់តែបំផ្លាញជាយងមែនទេតែការពើទៅសកម្មភាពនាងក៏ពន់តែធ្វើនេះគឺខ្លាញ់ខ្លួនឯងមានអីតួងសូជូននិយាយទៅទៅពេលខ្លះហើយនៅពេលគេប៉ុនសុទ្ធកម្មភាររបស់គេមិត្តភាររបស់គេក៏ប៉ុនតែមិនចេញឲ្យស្ទះដែលសូជូននឹងកពុលនោះមែនតើគាត់តែនិយាយពីនឹងទៅគឺលើបាត់ទៅហើយចាំបាច់បើទ្វារនិយាយមើលមកគ្នាគេសុទ្ធកម្មភាររបស់គេតើនរណាគេគឺជាអេដមីនម្ចាស់ផេកមួយហ្នឹងដោយនៅខ្មែរយើងអញ្ចឹងមានផេក confession នេះគ្នាឯលោកគ្រូហាន់វិញនៅពេលនេះមិនសប្បាយចិត្តទេដែលសត្វក៏គេថាជ័យយ៉ងអត់មករៀនគឺដោយសារតែដឹងថាគាត់គឺជាសង្សារបងសីរបស់ខ្លួនឯជ័យយ៉ងវិញនៅពេលនេះក៏ប៉ុនតែគេនៅលើឡានក៏មិនព្រមទៅណាឡើយអ្នកបើបងប្អូនទៅកាន់ជ័យយ៉ងផងឯងក្មេងស្រីអស់ចំណត់នៅត្រឹមនេះហើយឈប់ជិះទៀតទៅឯស៊ូហៅវិញក៏ប៉ុនតែតាមរកជ័យយ៉ងរូបណាគេស្មៃបណ្ដៅគេគិតនៅពេលដែលជួបជ័យយ៉ងដំបងក៏ពួកតែគេខ្លាចថាជ័យយ៉ងនៅទៅទីនោះធ្វើសកម្មភាពដដែលទៅស៊ូហៅបានមកដល់ហើយក៏តែបានឃើញជ័យយ៉ងឡើយចំណែកជ័យយ៉ងក៏ពួកតែអង្គុយផ្លឹកតាមនេះឯងលពូបានប្រតិកម្មជ័យយ៉ងម្ដងទៀតត្រជាក់ខ្លាំងណាស់កំនៅទីនេះឯងទៅជ័យយ៉ងយកទូរស័ព្ទមើលមកបានឃើញថានៅពេលនេះគឺយកបាត់ទៅហើយសង្សាររបស់ខ្លួនខំមកជាច្រើនដងអ្វីដែលកាន់តែពិសេសគឺមិនដឹងថាខ្លួននៅណានៅទេនៅពេលនេះចំណែកស៊ូហៅវិញគេរករកមែនតែនតែម្ដង Mother Father Rock គេមកដល់ផ្ទះរបស់ជីយ៉ងម្ដងទៀតហើយតែគេក៏បានចេញទៅវិញសោះតែពេលនោះជីយ៉ងក៏បានមកដល់ការពិតរឿងគ្រាន់តែប្រែញញតែប៉ុណ្ណោះស៊ូហៅក៏ត្រឡប់មកវិញតែជីយ៉ងបានជិះចូលទៅខាងក្នុងបាត់ទៅហើយខ្ញុំអត់យល់ថាហេតុអីបានជីយ៉ងទៅធ្វើអញ្ចឹងនោះទេប្រហែលជាគាត់គិតពីស៊ូហៅច្រើនពេកហើយព្រោះខ្លាចស៊ូហៅខ្មាស់គេព្រោះខ្លួនមានរូបសម្រស់មិនស្អាតហើយចូលមកដល់ក្នុងផ្ទះគឺត្រូវម៉ាស់ស្ដីឲ្យម្ដងទៀតដែលម៉ាក់របស់ជីយ៉ងមិនចង់ឲ្យជីយ៉ងរៀនផ្នែកណឡើយគឺដូចជាគាត់នៅពេលនេះអញ្ចឹងគ្មានអ្វីធំដុំធូរធារនោះទេតែជីយ៉ងប្រាថ្នាខ្ញុំគ្មានអារម្មណ៍និយាយនៅទេនៅថ្ងៃនេះម៉ាស់បងប្អូនរបស់ជីយ៉ងក៏ជួយនិយាយការពារជីយ៉ងផងដែរតែគេមិនហ៊ានជាមួយម៉ាក់គេ
ឡើយលើទី1ដែលយើងឃើញមកបងអូនរបស់គេចេះជួយគ្នាដែលម៉ែរបស់ជីយ៉ងគឺហើយកដាររបស់ជីយ៉ងចោលទៀតផងគឺក៏ប្រជាខាងខ្លាំងមែនតើចង់ដឹងជីយ៉ងចេញផ្ទះទៀតផងតើជីយ៉ងប្រតិកម្មក៏ថាខ្ញុំក៏ចង់ធ្វើឲ្យតែខ្ញុំស្រឡាញ់តែប៉ុណ្ណោះតើវាមានបញ្ហាអ្វីទៅម៉ែហើយវិញជាគ្រោះគ្នាតែប្រាប់ខ្ញុំឲ្យធ្វើនេះធ្វើនោះតើខ្ញុំអាចសមាជិកដែរឬទេតើខ្ញុំអាចមានសិទ្ធិលើខ្លួនឯងដែរឬទេជីយ៉ងក៏បានចាក់ចេញនៅពេលនៅតើបងប្អូនរបស់ជីយ៉ងក៏បានទៅតាមមានន័យបងប្អូនគេស្រឡាញ់គ្នាដែរថាពេលដែលមានបញ្ហាជួនបងឯងនៅចុងបញ្ចប់នៃរឿងបានមនុស្សដែលខ្លួនស្រឡាញ់ណោះណាអាយបងសេះសុជិមវិញនៅពេលនេះក៏ពោតតែមើលម្ដងហើយមើលម្ដងទៀតមើលម្ដងហើយមើលម្ដងទៀតគឺមើលខមមិនដែលនៅពេលនេះក៏កំពុងតែឈ្នះហើយចំណាយសុហោវិញនៅពេលនេះគឺកំពុងតែគិតច្រើនមែនតើមើលភ័ក្ររបស់គេក៏កំពុងតែដឺគេផងដែរសង្សាររបស់គេសោះនឹងខ្វល់ខ្វាយយ៉ាងនេះដោយសូជើងគេកំពុងតែរត់ឋានណាគេគឺជាអេដមីនផេកមួយហ្នឹងចំណាយលោកគ្រូហានវិញនៅពេលនេះក៏កំពុងតែចាំស្តុបនៅពេលនេះក៏បានឃើញម៉ូសេរបស់ជីយ៉ងតែក៏បានខកទៅកាមម៉ូសេជីយ៉ងប្រតិកម្មម៉ូសេជីយ៉ងថាកុំដើរមកអីហើយមូលហេតុដូចដែលខ្ញុំបានប្រតិកម្មអ្នកគ្នាក៏យកច្រឡំលើជីយ៉ងមិនបានមករៀនទៅនៅពេលក៏សំបីបងសៃរបស់ជីយ៉ងតែម្ដងទៅព្រោះក្នុងនាមគាត់ជាគ្រូម្នាក់ធ្វើអញ្ចឹងបានទេនិយាយទៅលោកគ្រូហាន់ក៏ជាតួម្នាក់ដែលក៏ផ្លែងផងដែរក៏ផ្លែងភ្លាវមែនទែនតែម្ដងដែលបងសៃជីយ៉ងក៏មិនយល់ទេណាគេសំបីសងសាអញ្ចឹងទេឯស៊ូហូនៅព្រឹកនេះមនុស្សចំណិតរបស់ប៉ាខ្លួនក៏បាននិយាយជាមួយនឹងខ្លួនគាត់មកនឹងគឺដើម្បីសុំទោសស៊ូហូជំនួសប៉ារបស់គេស៊ូហូបានថាកុំសុំទោសខ្ញុំអីសុំទោសគ្រួសាររបស់មិត្តភ័ក្តិខ្ញុំចុះតើក៏បាត់ថាខ្ញុំសុំទោសពួកគាត់រួចហើយហើយខ្ញុំមកទីនេះក៏មិនត្រូវការការអភ័យទោសពីឯងដែរខ្ញុំក៏ចាំបាត់ទៅកាន់ឯថាប៉ារបស់ឯងមិនដឹងអ្វីឡើយស៊ូហូក៏បានចាក់ចេញនៅពេលនឹងទៅមករកជីយ៉ងក៏តែជីយ៉ងក៏បានលើកទូរស័ព្ទទៅទេក៏ពួកតែខ្លួនទៅរៀនឡើងនៅព្រឹកនេះប៉ុនប៉ោរបស់ជីយ៉ងក៏បួសស៊ូហូទៅរៀនជាមួយគ្នាតែម្ដងទៅជាមួយនឹងប្រុសស្អាតប្រចាំសាលាហើយនៅពេលនឹងឃើញស្បែកជើងរបស់គេស្អាតគេចាប់អារម្មណ៍ភ្លាមនឹងកន្លែងកើតហេតុចំណែកក្នុងសាលារៀនវិញនៅពេលនេះដឹងដល់គ្រូគ្រូហើយតាក់ទងជាមួយរឿងជីយ៉ងទៅលោកគ្រូកំពុងឲ្យលោកគ្រូហាន់តាក់ទងនឹងការសាច់ញាតិរបស់ជីយ៉ងមកហើយបងសៃរបស់ជីយ៉ងវិញនៅពេលនេះកំពុងតែខឹងនៅណាគេបែកគ្នាតាមផ្លូវយ៉ាងទៅអត់យល់តែម្ដងគឺគាត់ខឹងមែនតើតែម្ដងកន្លែងធ្វើការក៏គាត់ខឹងដែរចេះហើយសម្ដីតែគេមានសំណួរចង់សួរគាត់ក៏មិនហ៊ានសួរដែលសួរហៅនៅព្រឹកនេះប្រហែលជារវល់បន្តិចហើយគេទៅបោះ poster សែងៗនៅសាសិស្សគូរួចអក្រក់ៗមែនតើលើជីយ៉ងដែលសួរហៅគេបោះចំណាយសួរជូនគេកំពុងតែផាត់មកចេញតើសួរហៅបតិកាសួរជូនថាចុះកូនដែលបោះចេញមកវាយ៉ាងម៉េចឯងសួរជូនចង់បតិកាសួរហៅថាគេប្រហែលជាអាចដឹងថានរណាគេជាអ្នកអាប់ឡូតវីដេអូមួយនោះក៏តែសួរហៅក៏បាននិយាយកាត់សួរជូននៅគេប្រថាខ្ញុំនឹងហើយគឺសួរហៅគេដឹងតែហើយថាដំណាក់នោះគឺជាបងសៃសូជេនលោកគ្រូហានក៏បានចង់ម្ដងធ្វើការទូមានព្រមប្រដៅប្រដៅកូនសិស្សម្ដងជីយ៉ងច្បាស់ជាមិនបានមករៀននៅទេនៅថ្ងៃនេះហើយពូឯងក៏ប្រកាសក្នុងចិត្តដែរមែនទេថានៅពេលនេះនាងមានអារម្មណ៍យ៉ាងណាហើយជីពូឯងមើលទៅហាក់ដូចជាគ្មាននរណាគេម្នាក់បារម្ភពីនាងបែបនេះកាលនាងក៏ជាមិត្តភក្តិរបស់ពូឯងមែនទេសកម្មភាពរបស់ពូឯងធ្វើឲ្យយើងខ្លាចមែនទេពូឯងហាមមកសោយទៅរួចលើវីដេអូបែបនេះនេះគេធ្វើឲ្យមិត្តភក្តិរបស់ឯងណាមិត្តភក្តិរបស់ឯងក៏ជាមនុស្សដូចជាឯងដែរមិនមែនអ្វីៗគ្រប់យ៉ាងសុទ្ធតែអាចយកមកលេងសើចបានទេមានន័យលោកគ្រូហាន់ក៏ល្អដែរតើជួនលោកគ្រូនៅទីបញ្ចប់មានសុភមង្គលល្អជាមួយនឹងបងសៃជីយ៉ងដែលសិស្សនៅពេលនេះក៏ប៉ុតតែមើលទៅកាន់ស៊ូហូហើយស្ទើរតែមិនជឿនឹងភ្នែកថាស៊ូហូតាក់ទងជាមួយនឹងជីយ៉ងទៅស៊ូហូប៉ះទៅកាន់ពួកគេតែម្ដងខ្ញុំគឺជាសង្សាររបស់ជីយ៉ងសង្សារបងសៃស៊ូជីនក៏បានមកដល់ខឹងជាមួយនឹងស៊ូហូក៏ពួកស៊ូហូនៅប្រាប់គេទៅថាខ្លួនគឺជាសង្សាររបស់បងសៃជីយ៉ងដែលស៊ូហូនៅពេលនេះក៏ប៉ុនទៅសួរពីរបៀបធ្វើឲ្យសង្សាររបស់ខ្លួនមានអារម្មណ៍ល្អឡើងវិញឯប៉ារបស់ជីយ៉ងវិញនៅពេលនេះក៏ប៉ុន្តែហៅកូនសៃរបស់ខ្លួនទៅចេញមកខាងក្រៅបន្ទប់តែហៅយ៉ាងណាប្រាប់យ៉ាងណាក៏មិនព្រមចេញមកផងដែរតែនៅពេលនេះក៏នៅឃើញវិធីមួយគឺអាំងសាច់នៅមុខបន្ទប់របស់ជីយ៉ងតែម្ដងឯមើលភ័ក្ររបស់សូជូនក៏ពោលតែប្រញាប់ប្រញាល់មករកសូជូននៅសាតនៅពេលនេះគេដឹងហៅទៅណាគេគឺជាអេដមីនសូជូនបានប្រញាប់ប្រញាល់ចាក់ចេញទៅប្អូនសៃរបស់សូជូននៅពេលនេះក៏ពោលទៅវាយគ្នាជាមួយអ្នកប៊ូលីខ្លួនសូជូនក៏បានមកដល់ជួយប្អូនសៃរបស់គេតែធ្វើឲ្យប្អូនសៃរបស់គេក៏ខឹងទៅប្អូនសៃរបស់គេចង់ឲ្យណាគេដឹងទេថាពួកគេទៅពីអ្នកគឺជាបងប្អូនជាមួយគ្នាដែលសូជូនបានសួរទៅកាន់អ្នកធ្វើប្អូនសៃរបស់ខ្លួនតែនេះគឺជាអេដមីនភេកប្រចាំសាលានេះមែនដែរឬទេអ្នកគ្នាចាំគាត់ដែរឬទេគាត់គឺជាតួអង្គម្នាក់នៅក្នុងរឿង Class of Lies ខ្ញុំឆ្លត់សម្រាយតាំងពីខ្ញុំចាប់ដើមសម្រាយរឿងដំបូងបើសិនអ្នកគ្នាចង់មើលរឿងនោះម្ដងទៀតអាចខមមិនខាងក៏បានខ្ញុំនឹងសម្រាយចែកជូនអ្នកគ្នាម្ដងទៀតក៏ពលខ្ញុំក៏ចូលចិត្តរឿងមួយនឹងផងដែរតែដោយសារតែមានបញ្ហាទើបតម្រូវខ្ញុំលុបចោលចាក់ចេញពីពិភពមួយនេះទៅដែលនៅពេលនេះលុបវីដេអូបានសម្រាប់ហៅឬប្រូស្កូអេដមីនចេញវិរិយស៊ូហូកបានដាក់បុកគ្នាជាមួយនឹងបងសេស៊ូជីនគេមើលមុខមិននិយាយអ្វីទាំងអស់បានដាច់ចាក់ចេញទៅដែលស៊ូហូកក៏គេដឹងខ្លាំងណាស់ភ្នែករបស់គេមុនចំណែកស៊ូអាក៏កំពុងតែសង្ស័យបងសេស៊ូជីនដូចគ្នាស៊ូហូកបញ្ញាញាផ្ទះរបស់ជីយ៉ងចង់យកអ្វីឲ្យជីយ៉ងញ៉ាំពេលនៅបងប្រុសរបស់ជីយ៉ងក៏បានមកដល់ផ្ញើគេតែម្ដងទៅតែបងប្រុសរបស់ជីយ៉ងប្រាថ្នាចង់ប្រាក់ខ្ញុំលុបតា
តែឲ្យកដោខ្ញុំសួរហោក៏បានសួរតែឯងចង់បានអ្វីគេក៏មើលស្បែកជើងរបស់សួរហោតែកាលពេលគាត់ធ្វើលេងតែប៉ុណ្ណោះខ្ញុំយកទៅហ្វ្រីក៏បានហើយនៅផ្ទះរបស់ខ្ញុំសោះបងប្អូនរបស់ជីយងបានគួរទ្វារបន្ទប់ជីយងក៏ប៉ុន្តែលើជីយងឆ្លើយតបមកតែតែនៅពេលនេះគឺប៉ុន20ហើយទីលោកបងសៃរបស់គេគេខ្លីទៅគេក៏យំសោកបោះខ្លួនភ្លាមៗនៅនឹងកន្លែងកើតហេតុពេលនោះជីយងក៏បានមកក្រោយគេគេចង់អោបផងដែរតែជីយងក៏គេចផុតគេបានឲ្យរបស់សួរហោទៅកាន់ជីយងប្រតិកម្មជីយងផងដែរជួយលើកទូរស័ព្ទរបស់គាត់ផងគាត់មើលទៅពិតជាបារម្ភពីបងខ្លាំងណាស់ចាលោកគ្រូហានក៏ប៉ុននិយាយជាមួយនឹងម៉ាក់របស់បងសៃជីយងដែលម៉ាក់បងសៃជីយងអត់ដឹងរឿងណាតាក់ទងជាមួយនឹងកូនសៃនោះទេបាយគេថាប្រហែលកូនសៃរបស់គាត់សម្រាប់ចិត្តជ្រើសមុខវិជ្ជាខុសអញ្ចឹងណាក៏ខំនិយាយជាច្រើនក៏ប៉ុន្តែលោកគ្រូប្រថាមិនតាក់ទងជាមួយរឿងមុខជំនាញអ្វីនោះទេក៏បានឲ្យវីដេអូទៅកាន់ម៉ាក់ជីយងមើលតែម្ដងទៅនៅពេលនេះក៏ពិតជាខ្លោចចិត្តកូនសៃរបស់ខ្លួនទៅគេធ្វើអាបែបនេះនៅសាលារៀនតែនឹងក៏មិនដាច់ដឹងសោះហើយថែមនឹងបន្តកូនសៃរបស់ខ្លួននៅពេលដែលនាងមេអាប់ទៅរៀនទៀតផងក្នុងនាមជាម្ដាយគឺខោចចិត្តណាស់អ្នកនាងបើអ្នកនាងណាត់ជីយងកុំភ្លេចចុច like វីដេអូនេះម្នាក់មួយផង Subscribe ទៅអូប៉ាហេងអរគុណបងសៃសួរជាម្ដងផ្ទះប៉ារបស់កូនបានជួយជាមួយនឹងជីយងមកនោះគឺដើម្បីសួរទៅកាមសៃសួរជាថាបងមិនជាអ្នកផុសវីដេអូនោះទេឬចំណឹងថាបងនឹងមិនធ្វើបែបនេះឡើយចំពោះខ្ញុំក៏ចង់សួរឲ្យច្បាស់តែប៉ុណ្ណោះតែបងសៃស៊ូជីមានប្រថាប្រហែលជាឯងនឹងទទួលបាននៅចម្លើយមួយដែលឯងមិនចង់លឺនោះទេជីយងតើជីយងក៏សួរហើយជាបងធ្វើបែបនេះបងសៃស៊ូជីមានប្រថាសតើយើងស្អប់នៅពេលដែលយើងឃើញឯងនៅជាមួយនឹងគេហើយមិនជាឯងមិនចាក់ចេញពីសាលារៀនមួយនេះទៅក្រៃឯងពូកែលាក់បាំងខ្លួនណាស់មែនទេក៏បានចូលទៅក្នុងផ្ទះទុកឲ្យជីយងឈរយំតែម្នាក់ឯងឯស៊ូហៅនៅពេលនេះក៏ពោតទៅអង្គុយនៅកន្លែងអានសៀវភៅតែម្នាក់ឯងគេបានយកវើសរសេរនៅលើជញ្ជាំងតែរឿងបានមកហាញនៅទេតែគេសរសេរអ្វីដោយឃើញស៊ូហៅអត់សុខខ្លាំងពេកទៅលពៅបានឲ្យស៊ូហៅចាប់បៀមួយស៊ូហៅចាប់បានបៀមួយសន្លឹកនេះក៏បន្តែបញ្ច្រាស់ទើបក៏បានឆែកមើលតែស៊ូហៅគេចាប់អារម្មណ៍នៅទេបន្តែចាក់ចេញទៅហើយរឿងក៏តមកហាញផងដែរថាមាននៃយ៉ាងដូចម្ដេចជីយងត្រឡប់មកដល់ផ្ទះវិញហើយគឺពិបាកប្រឈមមុខជាមួយនឹងម៉ាក់ខ្លាំងមែនតើក៏តែចង់ដើម្បីជាម៉ាក់របស់ជីយងយកអោកូនសៃរបស់ខ្លួនទៅវិញបន្ទាប់ពីដឹងការពិតគ្រប់យ៉ាងទើបក៏បានសុំទោសជីយងហើយនៅពេលនេះក៏យកពីជីយងហើយបើមិនគាត់យកពីជីយងហើយគ្មានអ្នកណាមិនយល់ពីជីយងនោះទេនៅក្នុងរឿងមួយនេះតែនៅពេលនេះក៏ពោតទាំងអង្គុយផឹកពីអ្នកប្ដីគាត់មានការណាត់ជីយងជាខ្លាំងតាំងពីកើតមកគេថាកូននឹងគឺជាកូនរស់មកចិញ្ចឹមចឹងណាសាខុសពីឪពុកនឹងម្ដាយនិយាយខ្លីទៅគឺគាត់ណាត់ជីយងខ្លាំងមែនទែននៅពេលនេះខ្លោចចិត្តឯបងសៃជីយងក៏បានសួរទៅកាន់ជីយងផងដែរណាគេធ្វើឲ្យប្អូនស្អីរបស់បងសត្វទៅព្រឹកឡើងក៏បានម្ដងម៉ាក់របស់ជីយងក៏បាននាំជីយងទៅកន្លែងកែសម្ផស្សតែម្ដងលោកគ្រូបានគូឆ្វេងគូស្ដាំឲ្យបញ្យល់ជាច្រើនហើយនេះគឺជាលទ្ធផលចុងក្រោយរបស់សញ្ញាកាយទៅតាមអ្វីដែលគាត់ប្រាប់ទៅនៅពេលដែលឃើញរូបភាពហើយម៉ាក់របស់ជីយងក៏សើចកាយអស់លុយជាច្រើនតែចាញ់មកកូនស្អីរបស់ខ្ញុំមកអាប់ទៅរៀនផងណាជីយងមិនមាត់មិនកោអ្វីនោះទេនៅពេលនេះក៏ពុតទៅអង្គុយម្នាក់ឯងសួរហៅក៏បានម្ដងជីយងក៏បានសំទោសប្រហែលគេសើចបងស្លាប់ហើយមានសង្សារដូចជាខ្ញុំសួរហៅក៏ធ្វើជារន់ដើម្បីលួងជីយងហើយនៅពេលនេះសួរហៅក៏ប៉ុនរបស់ជីយងទៅកន្លែងមួយសួរហៅបន្តកាន់ជីយងថាអូនកុំបារម្ភអីអូនតែងតែមានបងនៅក្បែរអូនជានិច្ចហើយសួរហៅបន្តទៀតថាមិនថាអូនមេកអាប់ឬក៏អូនមិនមេកអាប់នោះទេអូននៅតែជាអូនហើយសួរហៅគេបានប្រទះរវៃក៏ដោយដែលអាចប្រឈមមុខជាមួយនឹងឧបសគ្គកាន់តែខ្លាំងបាននោះគេកាន់តែមានតម្លៃឃើញនៅតែនេះគ្នាពាក្យសម្ដីរបស់តួអង្គសួរហៅគឺមុតមែនទែនមានន័យតែម្ដងចំណែកលោកគ្រូហាយវិញនៅពេលនេះក៏ប៉ុនតែដឹងខ្លួនខុសសំបីគេទាំងបញ្ហានេះមិនមែនជាបញ្ហាសោះទើបក៏ប៉ុនតែចង់សុំត្រីជាមួយនឹងគេវិញដោះស្បែកជើងទៀតផងតែនៅពេលនេះក៏បានឃើញបងសៃរបស់ជាយងប្រយ័ត្នញ៉ាំរត់ពួននៅពេលនោះទៅមិត្តរួមការងារបងសៃជាយងក៏បានបបួលគាត់ទៅញ៉ាំអីជាមួយនឹងគ្នាពេលលោកគ្រូបានធ្វើឲ្យជួសស្បែកជើងទៅបងសៃជាយងក៏ដឹងថាគាត់នេះក៏ប៉ុនតែលួចមើលខ្ញុំទៅតើទើបបងសៃយងបន្តកម្មមិត្តរួមការងាររបស់គាត់ថាអូខេគឺធ្វើឲ្យលោកគ្រូប្រច័ណ្ឌតែម្ដងទៅនៅពេលលោកគ្រូក៏ប៉ុនតែប្រច័ណ្ឌពិតមែនហើយឯសូមធ្វើការតាមធម្មតាចង់ឆាតសួរជីយងតែយ៉ាងម៉េចហើយក៏តែមិនហ៊ាននោះទេក៏ពលខ្លួនមិនទៅជាអ្វីជាមួយជីយងឡើយទៅឆាតប្រតិកម្មសួរហៅថានៅពេលនេះវីដេអូត្រូវបានលុបឆ្នាសួរហៅជាមួយនឹងជីយងនៅពេលដោះស្រាយបញ្ហារីរអស់ហើយកុំភ្លេចគេលឿនណាស្អែកកុំភ្លេចទៅរៀនផងជីយងបានចូលមកដល់ក្នុងបន្ទប់បើកទូរស័ព្ទមើលក៏បានឃើញវីដេអូរបស់សួរហៅដែលសួរហៅគេបានរងក៏ពលទៅគេបានឃើញថាសង្សារបងសេសួរអាធ្វើបែបនេះនៅពេលដែលចង់លួបងសេសួរអាសួរហៅគឺជាទូអង្គកំពូលនោះនោះទេអ្នកគ្នាកុំឆ្ងល់ហើយទៅជីយងនៅពេលនេះពិតជាស្បាច់ចាក់ខ្លាំងមែនទែនក៏បានប្រយ័ត្នប្រយែងចេញទៅមើលសួរហៅក៏តាមបានឃើញទេឃើញតែអត់តែប៉ុណ្ណោះតែពេលនោះក៏បឹងសួរហៅគេធ្វើពើពើនោះទេប្រយ័ត្នប្រយែងចាក់ចេញទៅគេដឹងថាជីយងប្រហែលឃើញវីដេអូដែលគេរំហាយសួរហៅចេញពីនឹងក៏បានខលទៅកាន់ប៉ារបស់គេផងដែរគេនៅឃើញវិភាសន័យរបស់បងសេជីយងប្រាប់គេនិយាយជាមួយនឹងប៉ាក៏បានមានការស្ដាយខ្លោយទៀតសួរហៅបើទៅកាន់ប៉ារបស់គេថានៅពេលនេះក៏ពុតទៅនៅមុខអគាររបស់គាត់តែប៉ារបស់សួរហៅប្រថានៅពេលនេះប៉ាចេះហោះហើរបាត់ទៅហើយក៏ពុតទៅនៅ Airport រហូតដល់ខែក្រោយទៅគាត់ត្រឡប់មកវិញនេះគ្នាចាស់ហៅបានទៅតែនិយាយតែប៉ុណ្ណោះតែគាត់នៅលើកូនប៉ុនរបស់គាត់ខំមកកាន់គាត់នឹងគាត់សប្បាយចិត្តពេកណាស់ទៅហើយទើបគាត់ណាត់ជួបគ្នាជាមួយនឹងសួរហៅនៅខែក្រោយក៏ប៉ាទៅកម្មនៃជើរបស់គាត់ថាកុំភ្លេចកក់កន្លែងផ្កា
ៃប្រាំតែម្ដងសម្រាប់ខ្ញុំជួយជាមួយនឹងកូនប៉ុរបស់ខ្ញុំតែគាត់ក៏បានប្រទះថាកុំកក់ឲ្យចាំខ្ញុំកក់ខ្លួនឯងវិញក៏បានដែរទឹកចិត្តឪពុកនេះនេះទៅឡើងក្រោយម្ដងក្រុមគ្រួសាររបស់ជីយ៉ងកំពុងតែធ្វើម្ហូបយ៉ាងឈ្ងុយឆ្ងាញ់តែម្ដងសម្រាប់ទទួលជីយ៉ងTo inspire, idol, I confident.ទៅឡាក្រាមម្ដងក្រុមគ្រួសាររបស់ជីយ៉ងកំពុងតែធ្វើម្ហូបយ៉ាងឈ្ងុយឆ្ងាញ់តែម្ដងសម្រាប់ទទួលជីយ៉ងក៏តែជីយ៉ងនៅក្នុងបន្ទប់នោះទេក៏ពុតជីយ៉ងក៏ពុតទៅមករៀនហើយអ្នកគ្នាឃើញអ្វីផ្លៃដែរទេមិនមែនស្បែកជើងឡើយគឺជាបន្តសរគូស្នេហ៍ឬវាសួរហៅជាមួយនឹងជីយ៉ងដែលជីយ៉ងមករៀនដែលមានការ make up អ្វីទាំងអស់ជីយ៉ងបានណាចូលទៅក្នុងថ្នាក់គ្រប់គ្នាក៏ពុតនៅសម្លឹងមើលជីយ៉ងដែលពួកគេបានសួរទៅកាន់ជីយ៉ងផងណាយបន្ទាប់ពីលោកគ្រូហាន់ធ្វើការទូមានពួកគេតែយាយមិនហៅជីយ៉ងតែនៅពេលនេះឯងមានអារម្មណ៍យ៉ាងណាដែរជីយ៉ងក៏បានញញឹមអង្គុយចោះចំណាយស៊ូអាមិននិយាយអ្វីទាំងអស់ស៊ូអាក៏បានរត់ចាក់ចេញម្ដងទៀតហើយនៅពេលនឹងជីយ៉ងក៏បានទៅរត់តាមស៊ូអានៅពេលនឹងជីយ៉ងបានឃើញក្រុមប៊ូលីខ្លួនទៅរត់ចូលមកក្នុងបន្ទប់ទឹកនៅក្នុងបន្ទប់ទឹកជីយ៉ងក៏បានលឺពួកគេនិយាយតាក់ទងជាមួយនឹងស៊ូហូគឺដូចជាអ្វីដែលជីយ៉ងគិតអញ្ចឹងស៊ូហូឡើងប្រុសស្អាតប្រចាំសាលាមានអ្វីគ្រប់យ៉ាងរៀនក៏ពូកែតែបែរជាតាក់ទងជាមួយនឹងក្មេងស្រីដែលមានមុខប្រឌិតទៅវិញទៅនៅពេលនេះជីយ៉ងមិនអាចទ្រាំនៅពេលសម្ដីទៅគេមើងងាយសង្សាររបស់ខ្លួនមកឡើយជីយ៉ងបានចេញទៅប្រឈមមុខជាមួយនឹងពូកែឆាប់ដល់ពេលសម្ដីរបស់ពូអញត្រឡប់មកវិញពួកគេក៏សើចអ៊ូសាហាវមែនទែនសាហាវមែនទែននឹងគេថាសង្សាររបស់ស៊ូហូអាចធ្វើឲ្យបានទាំងអស់មែនទេជីយ៉ងបានសេពប្រតិកម្មអ្នកគ្រប់គ្នាតែម្ដងថាមែនហើយមែនហើយមែនហើយខ្ញុំគឺសង្សាររបស់ស៊ូហូស៊ូហូគឺសង្សាររបស់ខ្ញុំហើយខ្ញុំគឺសង្សាររបស់ស៊ូហូជីយ៉ងបាននិយាយពីអ្វីដែលខ្លួនចង់និយាយគឺធ្វើការប្រៀនប្រដៅប្រដៅពួកគេម្ដងស៊ូហូក៏បានលើទាំងអស់ផងដែរទៅនៅពេលនេះស៊ូហូក៏បានថើបក្បាលរបស់ជីយ៉ងតួអង្គរបស់យើងគឺស្វីសវិទាំងអស់តែម្ដងដែលរឿងហាក់ដូចជាអស់អ្វីលែងហើយក៏ពុតតួអង្គគឺយល់គ្នាប្រឈមមុខជាមួយនឹងឧបសគ្គអស់ទៅហើយតែនៅសល់ចំនួន3ភាគទៀតកាន់តែល្អមើល3ភាគចុងក្រោយគេធ្វើជាពិសេសសម្រាប់ធីមសូជូនយ៉ាងណាធីមសូជូនក៏តន់អត់សង្ឃឹមអីចាំមើលភាគទី14ទាំងអស់គ្នាចេញឆាប់ៗនេះកុំភ្លេចចុច Like វីដេអូនេះម្នាក់មួយផង Subscribe Channel របស់ខ្ញុំបាទផងដែរអរគុណ